មនុស្សមានចិត្តមេត្តាសំគាល់ខ្លួនឯងដោយចិត្តនឹកតើនឹកអ្វីនឹកអនុស្សាវរីយ៍ដែលចិត្តខ្លួនធ្លាប់បានទទួលអារម្មណ៍កក់ក្ដៅពីអ្វីក៏ដោយនោះអាចជាទីកន្លែងអាចជាសកម្មភាពផ្សេងផ្សេងដែលដក់នៅជាប់ក្នុងមនោរបស់ខ្លួនអាចជាចិត្តរបស់គូស្នេហ៍ដែលធ្លាប់ផ្ដល់ឲ្យខ្លួនហើយខ្លួនធ្លាប់មានចិត្តចាប់បានសញ្ញាចិត្តស្រឡាញ់ឬចិត្តមេត្តាឬករុណានេះចំពោះខ្លួនអាចជាការនឹកដល់ទឹកចិត្តឪពុកម្ដាយមិត្តភ័ក្តិបងប្អូនដែលបានមេត្តាចំពោះខ្លួននឹកណាស់នឹកគ្រប់អនុស្សាវរីយ៍សូមប្រយ័ត្ននឹកអារម្មណ៍សុខស្រួលដែលកើតមកពីការបំពេញឲ្យនៅអារម្មណ៍ភេទនិងអារម្មណ៍សុខស្រួលដែលកើតមកពីការបានទទួលលោកសម្ភារៈតែមេត្តាជាអារម្មណ៍នឹកដល់ទឹកចិត្តមេត្តាករុណារបស់គេចំពោះខ្លួនមិនបាច់បំពេញអារម្មណ៍ភេទឬលោកសម្ភារៈក៏ខ្លួនទទួលបានអារម្មណ៍កក់ក្ដៅដែរព្រោះអ្នកដែលមានចិត្តមេត្តាចាំទទួលបានភាពកក់ក្ដៅពីចិត្តមេត្តាករុណាពីគេនេះចិត្តរបស់មនុស្សនេះអារម្មណ៍ភេទនិងលោកសម្ភារៈអត់សំខាន់ក្នុងផ្លូវមនោរបស់ខ្លួនទេតែបើបាត់ចិត្តអ្នកធ្លាប់ផ្ដល់ភាពកក់ក្ដៅឲ្យខ្លួនគឺជាអារម្មណ៍បាត់ស្លាប់រស់ហើយគ្មានចិត្តអ្នកណាមកជំនួសឲ្យខ្លួនបានអារម្មណ៍កក់ក្ដៅដែលខ្លួនធ្លាប់បានទទួលនឹងបានទេជាចិត្តល្អជាចិត្តស័ក្តិក្នុងថ្នាក់ខ្ពស់តែបើមនុស្សគ្មានចិត្តមេត្តាអារម្មណ៍ភេទនិងអារម្មណ៍បានទទួលលោកសម្ភារៈគឺសំខាន់ណាស់បាត់បង់អ្នកបំពេញអារម្មណ៍ភេទនិងអ្នកបំពេញអារម្មណ៍លោកសម្ភារៈរបស់ខ្លួនគឺជាការបាត់បង់ស្លាប់រស់បាត់មួយរកមួយទៀតមកជំនួសភ្លាមបើបានអាក្រោយនឹងសង្ហាឬស្អាតជាងអ្នកមុនឬមានជាងអ្នកមុនគឺអារម្មណ៍ស្កប់ស្កល់ហើយជាអារម្មណ៍របស់សត្វដេរេឆានឬក្រោមដេរេឆាននឹងហើយ